យោងទៅតាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃសៅរ៍ទី15ខែមិថុនាឆ្នាំ2024បានឲ្យដឹងថាក៏ដាក់ឲ្យអនុវត្តជំហានដំបូងនីតិវិធីបំពេញបែបបទមុនពេលទំនេញមកដល់ចំពោះបញ្ញាឆាបប្រហាសនៅប្រលានយន្តហោះភ្នំពេញអគ្គនាយកដ្ឋានគយនិងរដ្ឋកកម្ពុជាបានចេញសេចក្តីជូនដំណឹងស្ដីពីការដាក់ឲ្យអនុវត្តជំហានដំបូងនីតិវិធីបំពេញបែបបទគយមុនពេលទំនេញមកដល់ចំពោះបញ្ញើឆាប់រហ័សនៅការិយាល័យត្រួតពិនិត្យគយអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៃនាយកដ្ឋានគយនិងរដ្ឋកអាកាសយានដ្ឋានអន្តរជាតិនេះបើតាមសេចក្តីជូនដំណឹងដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី15ខែមិថុនាឆ្នាំ2024សេចក្តីជូនដំណឹងបានឲ្យដឹងថាអគ្គនាយកដ្ឋានគយនិងរដ្ឋកកម្ពុជាសម្រេចដាក់ឲ្យអនុវត្តជំហានដំបូងមកងារសម្រាប់ការរាយការណ៍អំពីទំនិញមុនពេលទំនិញមកដល់តាមមធ្យោបាយអេឡិចត្រូនិកតាមរយៈដំណរភ្ជាប់និងអនុញ្ញាតឲ្យអនុវត្តនីតិវិធីដាក់ប្រតិវេតគយមុនពេលទំនិញមកដល់ចំពោះបញ្ញាឆាប់រហ័សនៅការិយាល័យត្រួតពិនិត្យគយអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៃនាយកដ្ឋានគយនិងរដ្ឋកអាកាសយានដ្ឋានអន្តរជាតិចាប់ពីថ្ងៃទី1ដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2024បុរីមេកុងឡែនផ្ដល់ជូនកាដូដ៏ច្រើនសន្ធឹកសន្ធាប់ជាមួយប្រូម៉ូសិនដ៏សម្បើមក្នុងឱកាស Mid Year Celebration